ថ្ងៃនេះបាជីលោកម៉ែបងប្អូនបាជីស្រូវនេះជីដែលខ្ញុំប្រើនេះជីប្រភេទជីខ្មែរយើងហ្នឹងឯងចឹងថ្ងៃនេះទី10ហើយពុកម៉ែបងប្អូនទី10តុលា2021ហើយចឹងថ្ងៃនេះគឺមកបាច់ជីស្រូវបាច់ជីស្រូវនៅស្រែហ្នឹងឯងចឹងដើម្បីឲ្យវាបានផលល្អគឺប្រសើរជាងមុនចឹងថ្ងៃនេះមក3នាក់បងនេះហេបងធ្វើអីណាអមែនមកបាច់ជីស្រែទេមកអត់ចេះបាយស្អីគេនោះសាលាបឋមសិក្សាស្អីគេវត្តជីក្រែងអាកន្លែងនេះលលួយខ្លះចឹងឥឡូវកំពុងតែជួសច្រើនឡើងសក់ស្មៅThank you.
ូនបានយកកម៉ាមកអត់កូនហ៎កូនអូលលួយច្រើនណា